ចត្តារោធម្មាវត្តន្តោអាយុវណ្ណោសុខังពលំធម៌គឺប្រពុទ្ធបោទាំងឡាយ4ប្រការអាយុក៏សូមឲ្យកណាគុណចាស់ញាតិញោមមាននិចិននមេយុយឺនយូរជាងរយព្រះវស្សាទី2សុខៈក៏សូមឲ្យកណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់បាននៅសេចក្តីសុខកាយសบายចិត្តទី3វណ្ណៈក៏សូមឲ្យញាតិញោមកណាគុណចាស់មាននៅពណ៌និងសម្បល់កាយផលរផង់សមរម្យល្អទី4ពលៈក៏សូមឲ្យមាននៅកម្លាំងកាយនិងកម្លាំងសទ្ធាមមមួនសមរម្យល្អមណ្ណាពុទ្ធបោទាំងឡាយ4ប្រការនេះវត្តហន្តោក៏សូមឲ្យវិវត្តនីការចម្រុងចម្រើនកងកើកើតមានដល់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីរងចាំស្ដាប់នៅពធម៌ទេសនាហើយក៏បានរតនីនិមន្តខ្ញុំបកូនាស្មាភិបមកដើម្បីជាអ្នកសំដែងនៅពធទេសនាខ្ញុំបកកណាស្មាភិបនេះសោទៀតក៏បានទទួលភារៈឆ្នាក់ងារដើម្បីជាអ្នកសំដែងនៅពធទេសនាប៉ុន្តែមុននឹងសំដែងក្រែងមានការខ្វះខាតលឹងលួសដោយបកាណាក៏សូមមេត្តាខន្តីអធិស្ឋៃពីសំណាក់ប្រតីទឹកចិត្តបកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយផងដែរទីណាសូមប្រគេនពរនិងចម្រើនពរនមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោអរហតោសម្មាសម្ពុទ្ធស្សនមតោរតនតយស្សៈខ្ញុំព្រះអង្គសូមលើកកំងអាញ់ចលីក្រាបនមស្ការចំពោះគុណព្រះរតនត្រៃដែលជារតនៈដ៏ដងម្ដំប្រសើរគង់ពោះក្នុងលោកសូមកាក់ថ្វាយបង្គំឈ្មោះកណាគុណចាស់ដែលមានប្រវត្តិមានគង់ជាអធិបតីនៃលោកចាស់ផ្ដើមទានប្រធានផ្ដើមបន់ដោយកិរិយានមស្ការមានប្រមាណប៉ុណ្ណេះសូមឲ្យឧបទ្រពភ័យអន្តរាយឧត្តមតការកណីទាំងឡាយវិនិច្ឆ័យបាត់បង់ចេញទៅសូមឲ្យសេរីសួស្តីជ័យមង្គលវិបលសុខមហាប្រសើរចម្រុងចម្រើនកងកើងកើតមានដល់បកណាប់គុណចាស់ញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរង្គធម្មទេសនង្គទេសេសាមិដំណរតអំពីបទនមស្ការនេះទៅសូមលើកយកនៅពធទេសនាដោយថ្ងៃនេះលោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យមានឧបាសិការុសរិច1អ្នកស្រីករុសរិច3និងលោកចិនថាវីព្រមទាំងបុត្រលោកស្រីករុសសរិមលោកករុសសរ័តនិងលោកស្រីខុយវិផលព្រមទាំងបុត្រលោកស្រីករុសច័ន្ទលុនព្រមទាំងញាតិមិត្តជិតឆ្ងាយទាំងអស់លោកបានប្ររពធ្វើនៅពិធីបុណ្យប្រព្រឹត្តទៅនៅគេហដ្ឋានភូមិយកបាទសង្កាត់ក្បាលកោះខណ្ឌមានជ័យរាជធានីភ្នំពេញដែលពិធីបុណ្យនេះឲ្យឈ្មោះថាបុណ្យដាពិស្ដានិងបច្ច័យ4ដើម្បីឧទ្ទិសកុសលជូនទៅដល់ឧបាសកក្រុសស៊ីថងនិងឧបាសិកាអៀងមួយលីឧបាសកចិនតាំងស្រុននិងឧបាសិកាអៀងគៀវដែលលោកបានធ្វើកាលកិរិយាទៅកាន់លោកខាងមុខហើយនោះដូច្នេះថ្ងៃនេះ
ក្រុមគ្រួសារជាញាតិសន្តានទាំងអស់គ្នាលោកបានប្រារព្ធធ្វើនៅពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យដាពិស្ដានិងបច្ច័យទាំងឡាយ4នេះដើម្បីជាកិច្ចតបស្នងសងគុណណែថ្ងៃនេះខ្ញុំបកណាអាត្មភាពមានផលមានសំណាងណាស់បានការអរិទ្ធនីនិមន្តអំពីលោកម្ចាស់ផ្ដាមទៀនប្រធានផ្ដាមបុណ្យពលគឺមានឧបាសិកាលោកស្រីក្រុកច័ន្ទលុនដែលជានាយកវិទ្យាល័យជ័យវរ្ម័នទី7អញ្ចឹងទេញាតិញោមកាណាពុញ្ញចាស់គ្រប់ព្រះអង្គបានជ្រាបហើយនៅក្នុងពិធីបុណ្យនេះដែលលោកម្ចាស់ផ្ដាមទៀនប្រធានផ្ដាមបុណ្យលោកបានគោរពឡើងនៅក្នុងបុណ្យដាពិស្ដាហើយធ្លាប់ស្គាល់អាត្មាញាតិញោមអាត្មាធ្លាប់ស្គាល់នេះអាចារ្យវត្តមនីនៅតាមៀតធំតាហើយថ្ងៃនេះបានបញ្ជួបជុំញាតិញោមស្រីប្រុសទាំងអស់ខ្ញុំបកណ្ណាអាត្មាភាពធ្លាប់គង់អាស្រ័យធ្លាប់បានចង្ហាន់បណ្ឌបាតអំពីញាតិញោមស្រីប្រុសទាំងអស់ហើយក៏ប្រហែលជាញាតិញោមស្រីប្រុសទាំងអស់នៅចាំមុខខ្លះខ្លះតោងការនំប្រហែលមិនមានធំដូចឥឡូវហ្នឹងញាតិញោមថ្ងៃនេះញាតិញោមបានមកជួបជុំគ្នាដើម្បីប្រារព្ធធ្វើនៅពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យដាពិស្ដានិងបច្ច័យទាំងឡាយ4ដោយសារការសម្ដែងធម៌ទេសនាមុននឹងការសូត្រមន្តខ្ញុំបកណ្ណអាត្មាភាពបានឲ្យម៉ោង4ពីព្រោះត្រូវចេញពីនេះទៅត្រូវទៅខេត្តតកៅទៀតញាតិញោមអញ្ចឹងហើយក៏មានម៉ោងមានពេលត្រឹមត្រូវដើម្បីកុំឲ្យញាតិញោមលោកចាំពីកន្លែងមួយទៅកន្លែងមួយអញ្ចឹងញាតិញោមស្រីបោះទាំងអស់ពិសេសបកណ្ណគុណចាស់គ្រប់ព្រះអង្គក៏មានឱកាសដើម្បីស្ដាប់នៅបទធម៌ទេសនាពីព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វធនោសត្វធម្មាញសត្វថ្វាសត្វពេស្មੰងជីនសាសនេកប្បានិសត្តសហសានិទុកតੰសោដកិច្ចតេថាបុគ្គលណាដែលបានស្ដាប់ព្រះសធម្មរបស់ព្រះសាស្ដាដែលរាប់បញ្ចូលនៅក្នុងពាក្យទូមានព្រានបដៅរបស់ព្រះតមានពភៈបុគ្គលណាឯងរមែងមិនទៅកើតក្នុងទុគតិភពបានអស់សែននៃកម្មញាតិញោមចង់ទៅកើតទុគតិភពឯងមាននរកមានប្រេតមានដេរិឆានមានអសុរកាយនៅនរកប្រេតដេរិឆានអសុរកាយនឹងជាទីកន្លែងដែលមិនអាចដើម្បីស្ដាប់នៅព្រះធម៌ទេសនាស្ដាប់នៅពាក្យទូមានពៀនបដៅរបស់ព្រះតមានពភៈបានទេជាអភពបុគ្គលដែលមិនអាចដើម្បីមានឱកាសនៅក្នុងការស្ដាប់មានឱកាសនៅក្នុងការបានពិចារណាឯញាតិញោមមានឱកាសនៅក្នុងការស្ដាប់មានឱកាសនៅក្នុងការត្រេះរិះនិងការពិចារណាចឹងបានជាពោលថាមានកាយទុកធ្វើតែសុចរិតមានចិត្តទុកគិតតែរឿងល្អមានវាចាទុកពោលតែពាក្យសមានត្រចៀកល្អទុកស្ដាប់ធម៌នៃអ្នកប្រាជ្ញសមអនុមោទនាអត្ថាតាមអាត្មាមួយមើលមានកាយទុកធ្វើតែសុចរិតមានចិត្តទុកគិតតែរឿងល្អមានវាចាទុកពោលតែពាក្យសមានត្រចៀកល្អទុកស្ដាប់ធម៌នៃអ្នកប្រាជ្ញសូមអនុមោទនាចាំដែរញាតិញោមចាំហ៎
นี่ยญาติโยมสกนาคุณจังไสพร้อมทั้งหลายบ้านอกาสในក្នុងการสดับจึงมือดำใบจำรานบ้านในปัญญาให้บรรดาสัตว์ทั้งหลายเดชานทั้งหลายทั้งปวงอาตายดำใบสดับบ้านเต้บุเดชานจึงมือโดยกายจุกมวนเตี๋ยลือลูกสำไรพอติสนาไวดิ้งมันอายเต้เมียนตะปรุปพันปะพิงเต้สอบตะกรุปกาปันไตต่อติยังเชื่อมันดงนี้ยังเมียนอกาเมียนเปวิลีอายดำใบจำรานตะชัดสันซอมเนื้อสิกได้ละอ้อบ้านกบกัวตายสันซอมอ้อยบ้านละอ้อสันซอมอ้อยบ้านปะปีเต้หยัดโยมใส่ปลอกตังอ้อจังยันโยมไงในบ้านออกกาเฮยบำเพ็ญในกองกามหากศลได้เอาชั่วโมงตะบอนดาปิศาเมื่อยันโยมนาแต่ดังเตถาตาบอนดาปิศาเกิดเวดำใบอย่าไว้เมื่อโยมเยียกาดังเอน่ะตาบอนดาปิศาเกิดเวดำใบอย่าไว้บอนดาปิศานั่นนะคือจะบ่นมวยแต่เบียนประวัติเรื่องราวชุบมาล้อจะตีบ่มพอดในขนมสมณะประพุทธศาสนาได้เปรียบดำเนินประเพียบองตรงบานกุ้งจำวสาตีบ่มปีในเนธานตาวตั้งเลือทมอบรรดุกรรมปุลเสลาสนะกล่าวตามปริชาติประดับประสาหอยเพราะในพุทธเมียนาปุลคือเนียงเสระมหามีเยเตวีเนี่ยปีโปรเปได้ป้องประสบบ้านผมเปิดให้เมียตาเราป้องปนิมเสด็จมหาเมียีบ้านซอยวิลาไลต์ได้ยังให้ท่าสุกดสลับนุกตะการในขนมทานตกสัตย์ได้หนอน่ะบ้านตะการขนมทานตกสัตย์เตยป้องกับบ้านตัวกาตมรบผมรองจงพนันจงเชยหย่อมปีเนียงโกตมัยได้ชีมาได้มิ่งชีพเมียตชาบ้านจังยศโยมใส่ปลอกต่างหลายพิจารณาเบิลปปุตปองปานตรดังหายน้องวัวซาตีปมุ้ยปองตรงหมกปลอกปปใบดาดอกปองหายก็ปองกุ้งจำวัวซาตีปมปีปองปานเพื่อนป้าเดฮาดอกทมนะป้าเดฮาดอกทมสมบัติจังเต๋อหายปองก็ปานตึกกุ้งจำวัวซาตีปมปีในเนื้อทานตาวตังปีปูวสาระบอกปกติมีนไซสปรามเปรวสาดาววสาตีปมปีปองกงเนคนองทานตาวตังยินยมให้ปองตรงบานสมใดเนื้อปอบปิทอมโปลคือกุมปีต่างหลายปมปีมีนทอมมาซังกันในวิแพงเทียตกระทาระโหแต่ดาวตีบมพอดเต้ได้ยังหายท่ามหาปัทานได้จิตทอมปิสนาทอมดำมีนจมเรือนะได้ยังให้ท่าเอาไปทอมเอาไปทอมดูยึดโยมคลานลือแต่เอาไปทอมนั่งกบีกบาลายโอ้ยเด็กคนจะให้เอาไปทอมไม่น่าทอละอัดทอสุขคมนั่งบกรันแต่ทอสดสดนามาสกานั่งตามแต่เกวอวัวเตอเกดอกชอลดอกเกตเตอแม่นี่ยึดโยมวัวนั่งเต่าเบลพองเต่าสรวมสรวดเละตั้งเกตเละตั้งไอดาวแต่ทอปิศนาในยศโยมเจียกุมปีป่าเอาไปทอมแตงกุมปีกุมปีได้เปรตเมียนแบบเพียป่าตรงตาสมัยรวมเตยในทอต่างหลายบุญคือเมียนรุกจับเจตสักนั่งดับเปลี่ยนให้เมียนอัตในจมเรยไกลเล่นจิตีบ่มพอดนักเปรตเมียนแบบเพียป่าตรงตาสมัยป่าเยี่ยงกุมปีทานมนุษย์โลกนี้
ហើយមេត្តារបស់ព្រះអង្គចុះអំពីឋានតោសត់មកស្ដាប់ធម៌របស់ព្រះអង្គនៅនាឋានតាវតੰដែលឋានតាវតੰជាទីកន្លែងប្រជុំទៅដោយពពួកទេវតាជាទីកន្លែងដែលស្អាតមាននៅថ្មបណ្ឌុកកម្ពុលសិលាសនៈមានដើមបរិឆត្រព្រឹកនិងមលុបដល់ប្រសើរនឹងព្រះអង្គប្រកាសសម្ដែងព្រះធម៌កុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាយ៉ាងនឹងជាដើមមេត្តារបស់ព្រះអង្គស្រាប់អត់បានញាតិញោមញោមមួយចាំមើលញោមស្រាប់ក៏ស្រាប់មិនបានដែរមេត្តារបស់ព្រះដ៏មានពភៈនឹងឯងស្ដាប់អត់បានថាស្ដាប់អត់បានយ៉ាងម៉េចព្រះអង្គសម្ដែងនៅព្រះអពិធម្មនឹងចោតពពួកទេវតារាប់កោតបានសម្រេចនៅលោកកុត្តរសម្បត្តិមានសោតាបត្តមៈសោតាបត្តផលប៉ុន្តែម្ដាយព្រះអង្គអត់បានសម្រេចអីថាមិនអត់បានសម្រេចអញ្ចឹងពេលដែលព្រះអង្គគង់នៅលើថ្មដល់ល្អប្រសើរសម្ដែងពធពវរកាយរបស់ព្រះអង្គមាននៅពលិឆោពន់រងសីខៀវលឿងក្រហមសផ្លេកហងស្មាតប្រព្រឹត្តទៅចេញអំពីពវរកាយរបស់ព្រះអង្គមិនងឹតងឹតទៅអាត្មានេះទេអាត្មានឹងដល់មេឃងឹតទៅគេអត់ប្រឆេះម៉ាស៊ីនងឹតហើយប៉ុន្តែពវរកាយរបស់ព្រះដ៏មានពភៈព្រះអង្គថ្លាទៅដោយកុសលធ្វើឲ្យបរុកាយរបស់ព្រះអង្គមានពន្លឺញាតិញោមពិចារណាមើលហ្នឹងដោយសារអីដោយសារតែមុនដោយសារតែបារមីព្រះអង្គសន្សំព្រះអង្គបំពេញនូវបារមីទាំងឡាយណាពណ៌ខៀវពណ៌ក្រហមពណ៌ផ្លេកពណ៌ហង្សស្មាតប្រព្រឹត្តទៅល្អប្រសើរហើយព្រះអង្គមាននូវមេត្តាចិត្តប្រព្រឹត្តទៅនៅក្នុងកុសលមនុស្សយើងតកណាមានបេះដូងថ្លាមានបេះដូងត្រជាក់មុខញញឹមញញឹមណាអ្នកដែលញញឹមកើតនឹងអាមួយគេហៅថាញញឹមមានល្បិចពីព្រោះអ្នកដែលចង់បានអាយុវែងគេឲ្យញញឹមមួយថ្ងៃឲ្យបាន50ឆ្នាំហើយបើយើងញញឹមដែរញញឹមមានល្បិចញញឹមយកមួយមិនដឹងញញឹមអីទេអញ្ញមមកណេះភ្នែកមើលទៅនោះសួរញញឹមមានល្បិចហើយអីឯងចេកនឹងមិនបាត់ទេក៏មើលច្រើនពេកនេះញាតិញោមពិចារណាមើលដល់ទៅប្រមេដពាកព្រះដ៏មានពភៈព្រះអង្គថ្លាតែដោយសេចក្តីល្អព្រះអង្គពេញតែដោយបារមីព្រះអង្គញញឹមព្រះអង្គមាននៅសណ្ឋានបតីល្អញាតិញោមដល់ទៅធ្វើឲ្យស្បែករបស់ព្រះអង្គល្អពវរកាយរបស់ព្រះអង្គល្អនិញ្ញញោមពាក់មាសញាតិញោមពាក់ពេជ្រនឹងញាតិញោមបំមុខរបស់ញាតិញោមអត់រីកនឹងពាក់អត់ស្អាតទេមើលទៅនោះដល់តែយើងមុខនឹងមានមេត្តាចិត្តបើវាស្រស់ថ្លាទៅស្បែកនឹងវាល្អទៅមិនចឹងញាតិញោមដល់ទៅព្រះអង្គមាននៅពវរកាយរបស់ព្រះអង្គល្អមានពលិឲ្យចេញមកតែម្ដងហើយព្រះអង្គសម្ដែងធម៌ទៅពមេត្តារបស់ព្រះអង្គមានទៅស្រាប់ចូលហើយនៅតែនឹកឃើញថាណោបុគ្គលដ៏អស្ចារ្យម្នាក់ជាគ្រូនៃទេវតានិងមនុស្សទាំងឡាយនោះអ្នកដែលទេវតាកំពុងតែលើកដៃសំពះនោះមិនគឺនារាទេគឺជាកូនរបស់អញនឹងក៏ទៅអញមានសំនាងណោពស់របស់អញនឹងមានសំនាងណាបានបុតអីប្រសើរអីប្រសើរយ៉ាងនេះទេនៅនឹកអញ្ចឹងយត់យោគ្មានតែបាននឹកឃើញដល់ធម៌ទេដល់អញ្ចឹងមានទៅពិចារណាឯណាដូចញាតិញោមអង្គុយអញ្ចឹងនឹងមិនទេណោះព្រះអង្គគង់នៅលើផ្ទះប្រហែលលោកខុញឯងមិនដឹងធ្វើម៉េចព្រះអង្គលោករវល់ឲ្យទេសមុនទៅ
โยมคลาสนั้นพระองค์นั้นโดยทลอบเคยในวัดมณีโดยทลอบอันประเกณฑ์อย่างหันพระองค์กลัวบูมานอยู่ซอไอ้ยังนั้นนะแล้วเวลาเวทนองเตปองไปวิบอลได้คำสมใดก้าวก้าวเตอับโจดีนอนตลอดตึกเตียวิ่งก้นสัวแต่มาใจมาพระมหาไปวิบอลมาสมใดนองปรุได้ก้นปรุไม่คลาสมาก้มสัวฌานไปแต่อันท่าปรุปรุให้กวดอับจำเหรอแล้วก็จะดังสัวปรุไม่มาโลกเตะไม่ถ้าก้มสัวฌานท่าปรุให้ชื่ออันเด้อจังตื่นเราตื่นเพื่อนดำเนินบทเพียงคณะคนจะหยุดโยมป้องสมใจทอป้องสมใจป้องปิดทอมทอนั่นละอัดทอนั่นสังคมในเยี่ยมปีรุกในเยี่ยมปีจัดในเยี่ยมปีเจตสักในเยี่ยมปีเพื่อนดำเนินให้จิตกะบางบางหายเนื้ออะไรอย่างแม่บางหายบางบางหายเนื้ออะไรอย่างพอลนะหยุดโยมเมื่อสุพิวเวป้องสมใจเรื่องป้องปิดทอมนั่นละอัดสังคมนะยมประกาศนามากรองแต่จองจำรันเปิ้ลยึดโยมใส่ปลอกต่างหลายส่งอ่อยเมียนในอปะในใส่ในขนมกาสนับในปอบไปทอมดำใบยืงบ้าบังไฮยืงดำใบยืงอ่อยเมื่อคืนสุพิวแวะปัดในขนมดำนายชีวิตนี่จูงกายยืงอ่อนจัดจมูกเนี่ยนี่จูงกายยืงอ่อนจัดจมูกเนี่ยโนจูงกายยืงคันคราวจมูกหนึ่งเรื่องนี่จูงกายยืงคันคราวจมูกหนึ่งเรื่องโนเตียงแต่เรื่องต่างอ่อนนู้วีอัดเมียนเอาไว้แต่ยังกลัวไอ้ขังวีอัดเมียนเอาไว้แต่ยังกลัวไอ้สาววีอัดเมียนเอาไว้แต่ยังกลัวไอ้ตัวเต้แม่เนี่ยหยุดโยมยังเมื่อโดยยังยังขังโยมในขังมกแห่โยมอัลนั่งไงในจำตากอดนั่งยังท่าอ่อนจับนะไอ้นั่งปรองแต่จับก็มาเบเกอร์สมอลไทยมาสมอลมุนไอ้ไอ้จังเตอเอาไว้ยังสัวท่ายังตะคังจะมวยโยมอ๋อนั่งเดือดรึก็จะไม่ปีโปรเปียท่าอ๋ออ๋อได้ยังกำนัดท่าอ๋อนั่งกรวนใต้จีการซ้อนหนำมัดหายเตยเหนือรูกระบำเหมือนนกใต้ปนน้องนะหยุดโยมใส่ปอต่างอ๋อปีชาระนามเมียนเอาไว้แต่จีโยมอ๋อหลอดเมียนเน่เมียนแต่รูเรียงกายเน่แต่จีจะมองหันลาดกายปนนังไอ้ยังเบอโบกเลียบใส่หนังไอ้คือโบกเลียบเตยเหนือช่างหายสั่งหนังไอ้จองระเตอร์ดอยสดใสโบกเลียบโดยสบายจังเตอร์อัดเมียนเอาไว้ได้เชี่ยโยมอ๋อเลยกลัวคังสั่งคังโยมอ๋อนั่นตัวดอกหนักกว่าบัดใดตัวดอกหนักกว่าบัดใดเตอร์เมียนตัวเตยอ๋อลงไงนะเตยคลุนในตาเมียนไหนนะได้ทานโยมอ๋อลงกรอนใต้จีกาซ้ำหนมัดชั่วหายหนึ่งคันใต้ปนดอกหายสัตว์ลูกนะอัดโยลปีสุพีแวะปัญญโยมเมื่อประกันห่วงหายปปเตยดอยสิกได้ตกโอ้ยตกเราตีมพอดเมียนเต้นันนูกิจีอันนันนี่มกกับมือดาอันนันนูเนื้อปรุงระบองจมวยอันลุยใจอันนันนูจูบอันให้อัดแต่ยมดาอันนันนูนันนูเทินีดาอันนันนูทวนเจนเจ้าดาอันนะเงียบโยมใส่ปอต่างออกนะติดจับยืนเมียนในอปาเตียนักขันประกันกระนั้นแต่เมื่อบนเมื่อกาเคยเก็บเป็ดสายก็เป็ดสายใดเคยสมัยเกี่ยงคลาจีนอ้อนจับมาเตียงได้เอาไว้เอาไว้ต่างออกยืนอันเมียนเอาไว้ได้เชี่ยวบางยืนพองนั่งเมื่อมาเชี่ยวบางยืนแม่เงียบโยมจะปดบอสันต่างหลายจริงจรวงตือใบเคลียตือเต้ให้เราไปสัตว์โลกประกันคณิตเจตัวนี่ไอ้ตัวคณีตัวหนึ่งขนมซองซาหรือวัดดิ้งแนนาชเนียแนนาหยดโยม
អ្នកខំប្តឹងទៅឡើងតឡាការទៅសោបទៅគ្រប់ប្រការទៅនិងញាតិញោមស្រីប្រុសទាំងអស់ពិចារណាមើលគុណធម៌គឺសេចក្តីល្អបែកធ្លាយទៅអស់រលីងទាំងអស់នៅក្នុងសេចក្តីនឹងនៅក្នុងរឿងនឹងនៅក្នុងអវ័យនឹងណាស្ទាស់តែងទៅឡើងតឡាការយើងញាតិញោមមើលសត្វហើរតាមខ្យល់អត់ស្គាល់វេហាត្រីក្នុងជលសាអត់ស្គាល់គង្គាចិនលេនរុកដីអត់ស្គាល់ពោសធារស់រងវេទនាមិនស្គាល់ក្តីទុកវាវត្តសង្សារមិនអាចនឹងរាប់សិតសឹងដែលធ្លាប់ជាម្ដាយឪពុកឥឡូវចិត្តក្តៅក៏គប់ប្រឆាំងបុករកសាសនាយកឈ្នះចាញ់អត់មានលើកលែងសំបីឈាមឯងក៏អត់មេត្តាសុខចិត្តអាសាច់ទៅជូនសត្វខ្លាឲ្យតែអាត្មាបានរស់មួយគ្រាយកឈ្នះចាញ់គ្នាបានប្រយោជន៍អីឈ្នះអ្នកដតីនាំមានវិរិយបើឈ្នះខ្លួនឯងនោះទើបល្អជាសុខគ្រប់វេលាជីវិតប្រំប្រៃនៅញាតិញោមជាពុទ្ធបរិស័ទពិចារណាមើលឥឡូវញោមអល់មានស្អីជាអល់មានស្អីញោមមួយនោះអត់មានទេនឹងគ្រាន់តែជាការសន្តមត់ហើយទេយើងមើលដល់ទៅគេហើយញោមមួយអញ្ញឹមដាក់គេហើយញាតិញោមដតីទៀតអត់អញ្ញឹមទេព្រោះអត់ហើយអានឹងគេសន្តមត់ហើយតាតែដល់ទៅទីបំផុតពុទ្ធព្រះអង្គឲ្យឈ្មោះថាជាតិជារៀបជាតិនិងមរណៈទាំងអស់ហើយញោមមួយញោមអល់នឹងអ្នកដតីគេដាក់ឲ្យនឹងគេសន្តមត់នឹងទីបំផុតคลายទៅជាសាកសពទាំងអស់អត់មានអ្វីដែលជារបស់យើងនឹងត្រង់នឹងហើយដែលប្រអប់ពិធមសំដែងទៅឲ្យច្បាស់ដែលព្រះអង្គយកធននឹងទៅប្រោះមេត្តារបស់ព្រះអង្គប៉ុន្តែមេត្តារបស់ព្រះអង្គស្រាប់អត់យល់មេត្តារបស់ព្រះអង្គស្រាប់អត់ចូលអត្តារម្មណ៍រវើរវាយព្រះអង្គសំដែងសារត្រឡប់មកវិញទៅបានមេត្តារបស់ព្រះអង្គនឹងឯងទុកចិត្តនឹងលែងរវើរវាយទៅតាមប្រសាធម៌ដែលព្រះអង្គបានសំដែងបានសម្រេចនៅលោកកានាមិសោតតាសោតតាឋានៈខ្ពស់អត់អ្វីចុះមកឋានមនុស្សលោកវិញទេគឺបរិណិព្វាននៅក្នុងអគណិតកៈព្រហ្មឯណោះព្រហ្មដែលជាន់ខ្ពស់ព្រហ្មដល់ប្រសាឯណោះនៅដោយសារអំណាចនៃការដែលបានស្ដាប់នៅប្រអប់វិធមនេះហើយញាតិញោមស្រីប្រុសទាំងអស់រាល់ថ្ងៃញាតិញោមមានទុកមែនទេព្រួយចិត្តចៅខ្លាចចៅរៀនចប់ព្រួយចិត្តកូនខ្លាចកូនមិនដឹងគុណព្រួយចិត្តនឹងញាតខ្លាចញាតនឹងមិនសុខមិនសប្បាយសពតគ្រប់ប្រការទាំងអស់ប៉ុន្តែយើងមើលអវ័យអវ័យទាំងអស់វាជាគ្រឿងដែលគួរឲ្យសត្វលោកទាំងឡាយមាននៅឧបាទានខណ្ឌគឺការប្រកាន់ឬក៏មួយយ៉ាងណាណាវាអត់ត្រូវតែយើងត្រូវប្រកាន់វាអវ័យតែយើងត្រូវទៅទាស់ចិត្តទេមានយាយខ្លះមានម្ដាយខ្លះទោះចាប់ជាមួយនឹងរឿងកូនអត់និយាយរកកូនណាជឿទេញាតិញោមមានតែអត់មើលទៅទោះចិត្តនឹងកូននឹងឯងអន់ចិត្តនឹងកូនអន់ចិត្តនឹងចៅអន់ចិត្តនឹងក្មួយពិសេសអន់ចិត្តនឹងចៅញាតិញោមពិចារណាមើលអាត្មាចេះតែឆ្ងល់មានញោមម្នាក់នោះគាត់អត់និយាយរកចៅចៅនោះគ្នាខំដឹងនិយាយប៉ុននឹងមកហឹកធាក់អញ្ចឹងទៅដល់ទៅមិននិយាយរកដល់ទៅសួរថាម៉េចបានយកមិននិយាយរកគាត់ថាដឹកគុណអើយឲ្យកណានិយាយរកវាម៉េចបើវាឆ្លើយដាក់កណាឲ្យកណានិយាយរកវាម៉េចវាឌឺដាក់កណាដល់និយាយចុះនិយាយឡើងគាត់ក៏និយាយរឿងចៅនឹងមកបានអាត្មាពិចារណាទៅថារឿងនេះវាបិទហើយដែលញោមទៅខឹងចៅដែលញោមមិននិយាយរកចៅ
រហូតទៅដល់បិទភ្នែកលៀនលោកនឹងទៅកាន់លោកកងមុខទៅអត់និយាយរចៅវាមិនដឹងកាត់ពូជទៅណាវាឆ្លើយវាមិនដឹងកាត់ពូជទៅណាវាឌឺវាមិនដឹងកាត់ពូជទៅណាវាច្រឡំខាមិននិយាយរវាទេសភាវៈខាងក្រៅយើងថាបុគ្គលនឹងឆ្លើយបុគ្គលនឹងឌឺបុគ្គលនឹងជេរបុគ្គលនឹងមិនល្អប៉ុន្តែខាងក្នុងវាអត់មានដំណាសោះហើយតើបើយើងកាន់យកនៅសេចក្តីទុកនឹងទៅជាមួយក្នុងនាមជាយាយដែលត្រូវបដៅចៅស្រាប់តែលែងយាយរកចៅក្នុងនាមម្ដាយដែលត្រូវបដៅកូនស្រាប់តែលែងយាយរកកូននៅរឿងអន់ចិត្តអីអីទិញទួអញ្ចឹងអាអញ្ចឹងដល់ព្រះអភិធម្មញាតិញោមពិចារណាមើលព្រះអង្គសម្ដែងអញ្ចឹងណាព្រះអង្គសម្ដែងល្អិតសុខុមណាស់នៅក្នុងសភាវៈផ្លូវចិត្តនឹងតែខ្ញុំបកណានអាត្មាក្រាន់តែលើកឡើងមកជាសេចក្តីសង្ខេបដល់ទៅព្រះអង្គសម្ដែងព្រះអភិធម្មនៅក្នុងឋានតាវតឹងឯណោះស្រាប់តែព្រះអង្គចុះមកនិមិត្តប្រពុតមួយព្រះអង្គទៀតមកនៅក្នុងឋានចម្ពោះទ្វីបយើងនេះមកជួបជាមួយនឹងព្រះសារីបុត្រហើយបានប្រកាសសម្ដែងធម៌ប្រាប់ដល់ព្រះសារីបុត្រនៅព្រះអភិធម្មហ្នឹងដល់ទៅព្រះអភិធម្មហ្នឹងព្រះសារីបុត្រយកទៅសម្ដែងឲ្យដល់បរិស័ទទាំង500របស់លោកចេះនៅព្រះអភិធម្មហ្នឹងចាំសូត្រតគ្នាទៅពីព្រោះព្រះអភិធម្មមាន42000បឋមខណ្ឌបឋមរបស់ព្រះរមៀនពាក្យមាន84000បឋមខណ្ឌប្រសូត21000ព្រះវិន័យ21000ព្រះអភិធម្ម42000បឋមខណ្ឌរួមទៅត្រូវជា84000បឋមខណ្ឌ84000បឋមខណ្ឌនឹងព្រះអភិធម្មនឹងបូកវិន័យជាមួយនឹងប្រសូតស្មើព្រះអភិធម្មមួយដែលយើងហៅថាធម៌ពុស្នានោះឧបនិស្ស័យរបស់ភិក្ខុទាំង500ដោយសារតែលោកធ្លាប់កើតជាបជាវដោយសារមិនធ្វើសំឡេងកឹកកងស្ដាប់ដោយគោរពទៅដល់ទៅបានមកកើតជាភិក្ខុនេះស្ដាប់ព្រះអភិធម្មទៅចេះញាតិញោមឧបនិស្ស័យនឹងល្អណាស់ចឹងថ្ងៃនេះញោមឧបាសកឧបាសិកាពិសេសធ្វើនឹងឧទ្ទិសជូនចំពោះញោមមួយនេះថ្វាយជូនចំពោះញោមមួយដែលជាម្ដាយនឹងសូមឲ្យលោកទទួលបាននៅសេចក្តីសុខសូមឲ្យលោកទទួលបាននៅសេចក្តីចម្រុងចម្រើនអញ្ចឹងធម៌ដាពុស្ដានឹងជាធម៌មួយដ៏ពិសេសល្អឥតសក្កំក្រៃលែងណាស់ហើយជាងនេះទៅទៀតញាតិញោមស្រីប្រុសទាំងអស់ហើយក្រុមគ្រួសារលោកបានប្រົບធ្វើនៅបុណ្យបច្ច័យទាំងឡាយ4ទៀតហើយបច្ច័យទាំងឡាយ4ឯណារបស់របរដែលអត់ឃើញផងនៅណានៅលើផ្ទះចឹងញាតិញោមស្រីប្រុសទាំងអស់មើលបច្ច័យទាំងឡាយ4មិញពុស្ដាដឹងថាគឺព្រះអង្គប្រោះមេត្តារបស់ព្រះអង្គដែលឋានតាវតឹងឯណោះហើយយើងយកធម៌ពុស្ដានឹងមកប្រោះឲ្យដល់ម្ដាយរបស់យើងឯណេះតែម្ដាយកុំញាតិញោមស្ដាប់ពុស្ដាអាត្មាសុំផ្ដាំណាមិនដឹងតអ្នកស្រុកគៀនស្វាយនឹងយ៉ាងម៉េចទេតែអាត្មាកាលពីនៅគៀនស្វាយនឹងអាសាបានបនបានទៀនគេងឯងដែរកន្លែងខ្លះលោកសោតបដារាប់បានបដាលោកសោតបដារាប់បានបដាលោកសោតបដារាប់បានបដាអញ្ញេអញ្ញៃបដានេះអញ្ចេះនោះអញ្ចេះនេះអញ្ចេះនេះអញ្ចេះលោកដឹងអតតនន្តរੰងវិភង្គៈបករណាននាមេតាំងនឹងដែរអាយាយនេះចុះយាយនេះចុះអេវ៉ាងចោលរួចបនណាញោមចាន់លុនណារួចហើយអើយបនម៉ែហើយធូហ្មងបីញាតិញោមពិចារណាមើលរាប់បាតនឹងឯងយើងមិនចាំបាច់រាប់ក៏បានដែរ
យើងគ្រាន់តែយកមកដាក់ទៅក៏បានសំខាន់ស្ដាប់យកឧបនិស័យចេះយកមួយស្អែកនឹងស្ដាប់ឲ្យល្អណាគេលវលអីលវលទៅគួយស្ដាប់យកឧបនិស័យដោយបជាវហ្នឹងណាព្រោះងាយបានចេះទេពុស្ដានេះនោះឥឡូវដល់បច្ច័យទាំងឡាយ4ប្រវត្តិរឿងរ៉ាវនាងវិសាខាយត្តយមនាងវិសាខាជាស្ត្រីឆ្លាតណាជាបញ្ញពតកល្យាណីស្ត្រីល្អឯងជាងបណ្ដាស្ត្រីទាំងឡាយបានសម្រេចសោតតាតាំងពីអាយុ7ឆ្នាំនាងវិសាខាទៅស្ដាប់ធម៌ជាមួយនឹងជីតាសពព្រះអង្គសម្ដែងទៅចោមឧបនិស័យរបស់នាងវិសាខាបានសម្រេចសោតតាតាំងពីអាយុ7ឆ្នាំអ្នកញាតិញោមស្រីប្រុសទាំងអស់ពិចារណាមើលដល់ទៅបានប្តីបានប្តីមច្ឆាទដ្ឋិតែទីបំផុតទៅញាំងប្តីនឹងឯងមកឲ្យជាសមាទដ្ឋិយល់ត្រូវយល់ល្អទៅវិញទៅហើយនាងវិសាខាជាបញ្ញពតកល្យាណីល្អសាច់ល្អស្បែកល្អសរសៃល្អសក់ល្អមិញនាងវិសាខាអាយុ120នៅចិត្តដូចជាក្រៃសម្ដីនៅព្រោះសក់ងើដូចកទុយកងោបបែមាត់កំហងទុំស្បែកល្អល្អះទៅអត់មានជើងជ្រួញទេទៅស្ដាប់ធម៌នៅវត្តចេតពុននឹងជាមួយចៅគ្មានអ្នកណាគេដឹងថាចៅអ្នកណាគេដឹងថាកូនទេដូចគ្នាទាំងអស់គ្រាន់តែងើបឡើងនាងវិសាខាចតក្បាលជាគង់លើសោអឺគេថាអូនាងវិសាខាហើយណាញាតិញោមមើលហើយញាតិញោមមើលដូចនាងវិសាខាទេមើលទៅអាយុ120នៅញោមមួយតែជា20ដល់20ហ្នឹងណាណាមិនបាន120អាហ្នឹងដោយសារអំណាចនៃបុណ្យនាងវិសាខាកូន20អ្នកញាតិញោមហើយនៅឥណ្ឌាឥឡូវហ្នឹងមានអ្នកខ្លះកូនដល់30អ្នកឥឡូវហ្នឹងណាខ្មៅកញ្ញេកន្លែងខ្លះដល់អញ្ចឹងញាតិញោមពិចារណាមើលស្រាប់តែកូន20អ្នកប្រុស10ស្រី10ហើយកូនម្នាក់មានកូន20អ្នកដែរចៅម្នាក់20អ្នកដែរសរុបទៅមកក្រុមគ្រួសារនឹង8420អ្នកណាមកក្រុមគ្រួសារនាងវិសាខានឹងបើធ្វើបុណ្យដល់ញោមមួយមិនមុនជើញពីណាទេតែបងប្អូនកូនចៅឯងនឹងគ្រប់ហើយប៉ុន្តែច្រើនបលាំងហើយនាងវិសាខាឆ្លាតញាតិញោមសុំពរ8ប្រការពីព្រះតមានពភាប៉ុន្តែគ្រាន់តែលើកឡើងថាពរដែលនាងសុំនោះមានតាំងពីចង្ហាន់បណ្ឌបាទដល់ភិក្ខុដែលទើបនឹងមកដល់ភិក្ខុដែលត្រូវចេញទៅពីពេលព្រឹកព្រះអង្គប្រគិនយាគូដល់ភិក្ខុដែលចាស់សុំប្រគិនចង្ហាន់ដល់ភិក្ខុដែលអពាធសុំប្រគិនចង្ហាន់ដល់ភិក្ខុដែលទ្រាំភិក្ខុអពាធសុំប្រគិនសម្ពុទ្ធសាដកដល់ភិក្ខុសង្ឃដែលស្រង់ទឹកពីព្រោះភិក្ខុសង្ឃសម័យពុទ្ធកាលស្រង់ទឹកអត់មានសម្ពុទ្ធងូតផ្លាស់ថ្ងៃមួយញាតិញោមឯងវត្តចេតពុនបែរមុខទៅខាងត្បូងអញ្ចឹងបែរមុខប្រហែលជាខាងកើតទៅតែអាត្មាទៅដូចជាមានអារម្មណ៍ថាខាងត្បូងណាវត្តចេតពុននឹងនៅធំនៅទីរាជគ្រឹះនៅគ្រឹះនឹងឯងនៅតែអត់ទាន់គេគាស់យកទៅណាទេវត្តចេតពុននឹងកន្លែងព្រះអង្គសំដែងពធកន្លែងព្រះអង្គសំដែងនៅកម្ពីនានានឹងនៅទាំងអស់ដល់ទៅថ្ងៃមួយនាងវិសាខាឲ្យនាងទាសីថានាងទាសីហើយចូលនាងទៅនិមន្តព្រះតមានរភិរួមភិក្ខុសង្ឃពីព្រោះនាងវិសាខាប្រគេនចង្ហាន់លោកមួយថ្ងៃ500អង្គញាតិញោមមួយថ្ងៃ500អង្គមួយថ្ងៃ500អង្គនាងវិសាខាហ្នឹងហើយដល់ទៅឲ្យនាងទាសីទៅនិមន្តលោក
ថ្ងៃនឹងភ្លៀងនឹងភ្លៀងធ្លាក់គ្រប់ទិសទាំងអស់ព្រះតមានពភាព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃស្រង់ទឹកដល់ព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃស្រង់ទឹកស្រង់ទឹកពេញវត្តមកវត្តចេតពននឹងអត់ស្លៀកអីអីទាំងអស់នឹងមិនដឹងមើលទៅហើយអត់មានបន្ទប់អីទេស្រង់ទឹកភ្លៀងទៅពេញមកវត្តហ្នឹងហើយនៅក្បែរវត្តចេតពនរៀងខាងមុខបន្តិចហ្នឹងកន្លែងពួកអាចារ្យស្នាក់នៅគ្រឹះឥឡូវហ្នឹងពួកអាចារ្យដែលពួកអ្នកប៊ូអត់ស្លៀកពាក់ហ្នឹងណាអូទៅឃើញក្រក់មើលតើនៅដល់ឥឡូវអត់ស្លៀកពាក់អីសក់ឲ្យវែងអញ្ចឹងទៅឆោអញ្ចឹងទៅងូតទឹកលាងបាបអាទឹកគេដុតខ្មោចនឹងបណ្ដែតនេះទៅនាំគ្នាងូតទៅខ្លះផាត់ទៅហ្នឹងញាតិញោមពិចារណាមើលគេថាងូតអញ្ចឹងទៅផឹកអញ្ចឹងទៅអាចដើម្បីលាងបាបបានហើយយើងគ្រាន់តែដាក់ចិត្តនឹងខ្ទប់មាត់ដាក់ចិត្តនឹងខ្ទប់ច្រមុះនឹងស្អុយឆ្អេះឆ្អាប្រទីបំផុតគ្មាននោះណាស្រាប់តែពេលនឹងកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយហើយក៏ស្រាប់តែនាងទាស័យដើរទៅឃើញពេញវត្តអញ្ចឹងទៅមកប្រាប់នាងវិសាខាថាបបិទ្ធប្រម៉ែម្ចាស់ខ្ញុំម្ចាស់បានអញ្ជើញទៅស្រាប់តែទៅដល់វត្តចេតពននឹងអត់មានបានឃើញអីទេប្រម៉ែម្ចាស់ហើយឃើញតែពួកអាចារ្យងូតទឹកពេញវត្តដល់អញ្ចឹងនាងវិសាខាដឹងអញ្ចឹងទៅថាឥឡូវចាំរាំងភ្លៀងចាំនាងទៅម្សាទៀតបានទៅម្សាទៀតបាននាងវិសាខាសុំប្រគេនសម្ពុទ្ធស្រង់ទឹកភ្លៀងដល់ពួកភិក្ខុអញ្ចឹងហើយបានជាភិក្ខុសង្ឃឥឡូវលោកមានសពុតងូតសម្រាប់ស្រង់ទឹកភ្លៀងកំបីនោះអញ្ចឹងតែគុំនាងវិសាខាសុំនោះប្រហែលអញ្ចឹងតែនៅពេញអីទេគេមានបន្ទប់ទឹកចុះបើនៅស្រុកស្រែអញ្ចឹងនោះនាងវិសាខាសុំតន់កំបីអញ្ចឹងហើយបាននាងឆ្លាតសុំប្រគេនសពុតសាដកសពទៅគ្រប់ប្រការហើយភិក្ខុអង្គខ្លះលោកឆាន់អត់បានអត់ថ្មិញនាងវិសាខាសុំប្រគេនធុវៈយាគូបបោប្រគេនដល់លោកហើយនាងភិក្ខុណៃស្រង់ទឹកអត់មានអីដែរស្រង់ទឹកនឹងឯងស្រង់ទឹកជ្រោះស្រង់ទឹកនៅក្នុងស្ទឹងនឹងអត់មានអីចឹងទៅហើយនាងស្រីបេសាទាំងឡាយងូតទឹកជាមួយដែរចេះប្រអប់ចេះប្រអប់តែសាច់នៅស្អាតនៅល្អក្មេងអញ្ចឹងបញ្ញាប់អីទៅបួសរស់បរិភពកាមដូចយើងសិនទៅអីដល់ប្រអប់ចុះប្រអប់ឡើងនាងភិក្ខុណីទាំងឡាយក៏ទូលដល់ភិក្ខុមកទូលដល់ព្រះតមានពុភៈបានព្រះតមានពុភៈនាងវិសាខាសុំពរប្រគេននៅសម្ពុទ្ធសាដកស្រង់ទឹកដល់នាងភិក្ខុណីនេះញាតិញោមស្រីប្រុសទាំងឡាយមើលដល់ទៅបច្ឆ័យទាំងឡាយ4កើតតាំងពីពេលនោះមកបើនាងវិសាខាអត់សុំទេមកលោះសំបើអត់ហើយប៉ុន្តែដល់បច្ច័យ4យើងឥឡូវនេះវាស្ទើរតែហួសអំពីបច្ច័យទាំងឡាយ4ហើយវាមានសពមានតែគ្រប់ទាំងអស់អញ្ចឹងទៅក៏គង់ដែរនឹងមានដែរអញ្ចឹងញាតិញោមស្រីប្រុសទាំងអស់ពិសេសញោមមួយជាដើមប្រវត្តិបច្ច័យ4នឹងមានប្រវត្តិអញ្ចឹងណាហើយយើងធ្វើនឹងធ្វើដើម្បីអនុគ្រោះដល់ព្រះភិក្ខុសង្ឃមិនមែនធ្វើយកមុខមិនធ្វើឲ្យតែល្អមើលមិនធ្វើឲ្យតែរស់រស់ទៅហើយមើលទោសព្រះភិក្ខុសង្ឃនឹងអត់ទេមូលហេតុអីពីព្រោះនាងវិសាខាធ្វើបច្ច័យទាំងឡាយ4មុនគេដោយសារតែឃើញទុក្ខលំបាករបស់ព្រះភិក្ខុសង្ឃហើយញាតិញោមធ្វើបច្ច័យ4ប្រគេនលោកក៏ដោយសារតែឃើញទុក្ខលំបាករបស់ព្រះភិក្ខុសង្ឃដែរពិសេសអ្នកបួស
ហេវមែនហេវណាឆាន់មួយថ្ងៃតែមួយពេលពីរពេលហ្នឹងមែនដូចញោមល្ងាចឡើងទៅអបសុកដល់ហើយទៅកងពាក់ខ្លាលើខ្នល់វត្តមនីនោះបបោទៅកទៀវអវ័យអវ័យបានដូចញោមណាដើរទៅតែមិនស្រួលហ្នឹងជិះកង់ជិះម៉ូតូទៅឃើញអូយលោកអីមិនជ្រះផ្លាទេលោកអីអញ្ចឹងលោកអីមិនល្អទេត្រង់ឯងសុំសិលមួយខែ4ដងផ្លិចសិលអត់គិតលោកតកណៈបួសព្រឹបអត់មានរឿងតម្លាក់មកសិល5មីល្ងាចនឹងសន្នត់ទេទៅដោយគុណធម៌ទៅដោយសេចក្តីល្អញាតិញោមគួរឲ្យជ្រះថ្លាណាពិសេសវ័យប៉ុណ្ណេះនឹងសត្វតវ័យកំពុងដែរទុកបានទៅហើយមែនទេញោមនាយិកាចិញ្ចឹមកូនច្រើនជាងគេហើយដល់ពេលស្រាប់បញ្ញត្តិញោមជ្រះថ្លាទៅបូជានៅបច្ច័យទាំងឡាយ4ល្អបបីបបណ្ណានាំមកនៅសេចក្តីសុខនាំមកនៅសេចក្តីចម្រើនដាំពូជនឹងទុកញាតិញោមបកោសាព្រោះនៅពូជណារមែងទទួលផលនៅពូជនោះហើយញាតិញោមដាំពូជអីគេហ៎ទី1ពូជសម្លៀកបំពាក់ជ័យវរៈបច្ច័យកើតមកមិនខ្វះមិនកលាស់ទេណាអ្នកខ្លះព្រួយចិត្តណារកខោអាវស្លៀកគ្មានអ្នកខ្លះទៀតព្រួយចិត្តមិនដឹងពាក់អីវាសមវាច្រើនពេកពាក់តដែទៅគេលោកគេថាឯងនឹងវាយ៉ាប់ជាងគេមុនទៀននឹងចេះតែពាក់ឲ្យទៅរួចទៅតែការនោះវាត្រូវលេងម៉ូតវាត្រូវលេងម៉ាកការនេះរោងនេះពាក់អានឹងហើយការក្រោយមិនគួរពាក់អានឹងទេមែនទេអាត្មាបុណ្យបច្ច័យ4ក៏ប៉ុណ្ណឹងបុណ្យកឋិនក៏ប៉ុណ្ណឹងបុណ្យសពក៏ប៉ុណ្ណឹងទៀតអីញាតិញោមអត់ទេគ្រប់ម៉ូតគ្រប់ម៉ាកគ្រាន់តែខោអាវដុតខ្លួនឆេះដល់តែយើងមានបុណ្យអ្វីជាគ្រឿងឧបត្ថម្ភញាតិញោមពុពេកតៈបញ្ញតាបុណ្យធ្វើទុកមកហើយជាពុជាធាដល់ល្អដល់បណ្ឌបាតបច្ច័យញាតិញោមមើលអ្នកខ្លះកើតមករត់សបាយហូបគ្មានកើតចំកន្លែងតែមិនល្អមិនប្រពៃប៉ុន្តែស្រាប់តែញាតិញោមស្រីប្រុសទាំងអស់ហោកើតមកសបោសបាយហូបចុកចំតកោខ្ពងពោះអ្នកណាមិនចង់កើតតកោខ្ពងពោះអ្នកណាមិនកើតចំអ្នកមានអ្នកបានប៉ុន្តែដល់ទៅទីបំផុតដោយសារតែយើងអត់មានពូជដោយសារតែយើងអត់បានតាមទុកវាមកអញ្ចឹងណាណាតែជាចាប់ចែងញាតិញោមមើលហើយដល់ទៅកើតមកបកាទី3មាននៅសេនាសនៈបច្ច័យយើងដាំពូជនៅសេនាសនៈបច្ច័យទុកនឹងឯងកើតមកនៅក្នុងសនានចិត្តកើតមកបុណ្យកុសលដែលយើងកើតមកចំតកូលខ្ពងខ្ពស់ចំផ្ទះសំបែងគេធ្វើឲ្យស្រាប់ទៅដោយស្រួលអញ្ចឹងទៅដល់យើងអត់បុណ្យមានអ្នកខ្លះព្រួយចិត្តអត់មានផ្ទះនៅអត់មានដីអត់មានសំបែងណោះអ្នកខ្លះទៀតព្រួយចិត្តអត់មានណាទិញផ្ទះអត់មានណាទិញដីយើងព្រួយចិត្តអត់មានផ្ទះទេអ្នកខ្លះគេព្រួយចិត្តធ្វើផ្ទះឲ្យអត់មានអ្នកទៅជួលដេកធ្វើផ្ទះល្វែងហើយអត់មានអ្នកទៅទិញញាតិញោមមើលអានឹងរឿងនឹងញាតិញោមស្រីប្រុសទាំងអស់ត្រូវពិចារណាថាបុណ្យដែលយើងធ្វើហើយជាពូជធាទុកឲ្យយើងធ្វើដល់ថ្ងៃអនាគតទៀតហើយគិលានុភេទជ្ជបច្ច័យកើតមកឈឺសពតគ្រប់ប្រការដល់ទៅអ្នកមានបុណ្យកើតមកនឹងឯងអត់សូវមានរោគទេអត់សូវមានអ្នកដតីមកបៀតបៀនទេអានឹងសន្សំពួយល្អហើយសัตว์លោកយកអ្វីទៅជាមួយញាតិញោមពិចារណាមើលមានយកអីទៅជាមួយដែរអត់មានទៅជាមួយទេម្ល៉េះហើយយើងមានតែបុណ្យមានតែកុសលនឹងដាំមកហើយសន្សំមកហើយ
ចាំតស្លាប់ទៅគេអទិសនោះដឹងទៅនៅឯណាអទិសធ្វើមិននឹងបានដល់ហើយក៏លោតផ្លត់សតិទៅកាន់ទីដែលមិនល្អអត់អាចអទិសទៅដល់មិនជារឿងអភ័ព្វហើយមិនអញ្ចឹងញាតិញោមតែអញ្ចឹងទាន់មានជីវិតនៅរស់សន្សំនៅសេចក្តីល្អមានមេត្តារឿងរ៉ាវល្មមល្មមអនុគ្រោះក៏អនុគ្រោះទៅកុំចង់ឈ្នះកុំចង់ចាញ់អីពេកពីព្រោះទីបំផុតនៃជីវិតរបស់មនុស្សគឺចាញ់ទាំងអស់គ្នាអត់មានអ្នកណាម្នាក់ខ្លាំងហើយនៅរស់រហូតអត់មានទេអញ្ចឹងហើយសូមឲ្យយើងទាំងអស់គ្នាតាំងចិត្តប្រព្រឹត្តល្អសាងសន្សំពូជគឺសេចក្តីល្អឲ្យបានទេណាសូមអនុមោទនាសូមសម្ដែងពធទេសនាប៉ុណ្ណឹងទៅចោះទុកឱកាសជូនញាតិញោមស្រីប្រុសទាំងអស់បានចម្រើននៅព្រះបរិត្តបន្តទៀតដើម្បីជាការឆ្លងនៅសធាទឹកចិត្តរបស់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ហើយអាត្មាក៏ត្រូវទៅតកៅមរងទៀតដែរអញ្ចឹងសូមចម្រើនពរលាញាតិញោមប៉ុណ្ណឹងចុះទីណាសូមអនុមោទនាធម្មទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះក៏ប៉ុន្តែមុននឹងបញ្ចប់នៅពធទេសនាក៏សូមលើកឡើងនៅកងការមហាកុសលអតិពីផលជូនទៅដល់បពការីជនរបស់លោកម្ចាស់ផ្ដាំទានប្រធានផ្ដាំប៉ុនមានលោកតាឧបាសកក្រុសស៊ីថងនិងឧបាសិកាអៀងមួយលីឧបាសកចិនតាំងស្រុននិងឧបាសិកាអៀងគៀវយេតិកាទាំងអស់សូមឲ្យលោកបានទទួលនៅអត្ថមនុញ្ញផលផលជាទីគាប់ចិត្តដែលកូនចៅបានធ្វើឲ្យនេះនិងបុណ្យកុសលមួយចំណែកទៀតក៏សូមប្រគេនដល់ព្រះធរានុធរៈទោព្រះអង្គអតិបុណ្យអតិកុសលជូនទៅដល់ញាតិញោមស្រីប្រុសដែលមានយន្តការបានចែកឋានទៅកាន់លោកកងមកសូមឲ្យលោកបានសេចក្តីសុខដីចម្រើននិងបុណ្យកុសលមួយចំណែកទៀតក៏សូមចែកជូនដល់ញាតិញោមស្រីប្រុសទាំងអស់ក៏សូមឲ្យបានកោប្រទេសជួបទៅនឹងពុទ្ធបរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកបីអខានឡើយអាយ៉ាងធម្មទេសនានិទេតាហិរិពធទេសនាតែសម្ដែងរៀបរាប់អំពីបណ្ដាពិសានិងបច្ច័យទាំងឡាយ4ដឹកនាំដល់ឧបាសិកាក្រោះរិច្ចមួយនៅក្នុងវរៈឱកាសនេះក៏សន្និបាតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចောက်វិជ័យនៃវិជ្ជាថាអេវ៉ាំងសា